กันนึงก็ยังបន្តតាមដានស្ថានភាពរវាងអ៊ីរ៉ង់អ៊ីស្រាអែលជាមួយនឹងអាមេរិកបន្តទៀតគឺម្ដងថ្ងៃនេះគឺជាថ្ងៃទី3ខែ3ឆ្នាំ2026ស្ថានភាពរវាងមជ្ឈមបូព៌ាក៏ដូចជាតំបន់នៃប្រទេសអារ៉ាប់នឹងគឺនៅតែក្តៅកគុកនៅឡើយទេការបាញ់ប្រហារគឺនៅតែបន្តបាញ់គ្នាក៏ដូចជាការខូចខាតនៅតែកើនឡើងហើយនឹងចំនួនមនុស្សត្រូវបានស្លាប់ជាបន្តផងដែរហើយក្នុងនោះក៏មានព័ត៌មានមួយគឺបានបង្ហាញថាប្រពន្ធរបស់ Supreme Leader លោក Khamenei នឹងដែលគាត់ត្រូវបានស្លាប់កាលពីថ្ងៃទី28ហ្នឹងមកដល់ឥឡូវហ្នឹងគេក៏បានចេញប្រកាសថាប្រពន្ធគាត់ក៏ត្រូវបានស្លាប់ដូចគ្នាក្រោយពីគាត់ស្លាប់អស់រយៈពេលជាច្រើនថ្ងៃផងដែរហើយឥឡូវហ្នឹងគឺយើងមកស្វែងយល់អំពីយុទ្ធសាស្ត្រសង្គ្រាមរបស់អ៊ីរ៉ង់មានគម្រោងក្នុងការទប់ទល់ក៏ដូចជាវាយបកទៅកាន់សហរដ្ឋអាមេរិកអ៊ីស្រាអែលផងដែរខ្ញុំសូមបញ្ជាក់ឲ្យថាប្រទេសអ៊ីរ៉ង់គឺគេមានគ្រឿងសព្វាវុធនឹងខ្លាំងមែនទែនជាពិសេសនឹងគឺគ្រាប់មីស៊ីលដែលតាមព័ត៌មានទិន្នន័យដែលយើងបានដឹងមកហ្នឹងអ៊ីរ៉ង់គឺមានគ្រាប់មីស៊ីលរហូតដល់ទៅ250000គ្រាប់ឯណោះគឺច្រើនខ្លាំងមែនទែនហើយនឹងមានគ្រឿងសព្វាវុធផ្សេងៗជាច្រើនទៀតដែលយើងអត់ទាន់បានដឹងអញ្ចឹងឥឡូវគឺយើងទៅស្វែងយល់អំពីយុទ្ធសាស្ត្រ3ជំហានរបស់អ៊ីរ៉ង់ក្នុងការធ្វើសង្គ្រាមដោយទី1គឺពួកគេនឹងធ្វើការបំបែកឧបករណ៍រ៉ាដាក៏ដូចជាឧបករណ៍តាមដានផ្សេងហើយនឹងទី2គឺប្រើប្រាស់ជាមួយនឹងគ្រាប់មីស៊ីលក៏ដូចជា drone ដែលមានចំនួនច្រើនហើយវាមានតម្លៃទាបគេហៅថា kamikaze ដែល drone នឹងវាគឺជា drone បុកសម្រាប់ខ្លួនដូចជាកងទ័ពរបស់ជប៉ុនអញ្ចឹងណាកងទ័ព kamikaze នៅក្នុងសង្គ្រាមលោកលើកទី2គឺជាកងទ័ពដែលបើកយន្តហោះបំបុកសម្រាប់តែម្ដងដោយយន្តហោះប្រភេទ kamikaze ហ្នឹងគឺវាអត់មានកន្លែងឲ្យតែកង់ឬក៏ pilot ហ្នឹងចេញទេបើមិនជាបើកហើយគឺត្រូវបុកបំផ្ទុះសម្រាប់ខ្លួនតែម្ដងពាក្យថា kamikaze ហ្នឹងគឺវាបានមកពីពាក្យរបស់ជប៉ុនដែលតំណាងឲ្យក្រុមទាហានឬក៏ក្រុមយន្តហោះចម្បាំងដែលសម្រាប់ខ្លួននឹងឯងអូខេខ្ញុំបញ្យល់ពាក្យហ្នឹងបើមិនជាអ្នកអត់ទាន់ដឹងដោយសារតែចំនួនដ៏ច្រើនរវាង drone ជាមួយនឹងគ្រាប់មីស៊ីលហ្នឹងគឺអ៊ីរ៉ង់បានប្រើប្រាស់ជាមួយនឹងអារបស់ទាំងនោះដើម្បីធ្វើការតទល់ជាមួយនឹងសហរដ្ឋអាមេរិករហូតដល់សហរដ្ឋអាមេរិកអស់ជាមួយនឹងសម្ភារៈសម្រាប់ការពារប្រព័ន្ធអាកាសហើយនឹងជំហានទី3អ៊ីរ៉ង់គឺនឹងធ្វើការបាញ់គ្រាប់ជាទ្រង់ទ្រាយធំក៏ដូចជាមានល្បឿនលឿនដែលស្គាល់ថាជា hypersonic ជាមួយនឹង ballistic missile ផងដែរដែលប្រភេទអាវុធធន់ទាំងអស់ហ្នឹងគឺវាមានគ្រោះថ្នាក់មែនទែនក៏ដូចជាវាបាញ់បានលឿនហើយគឺបាញ់បានឆ្ងាយទៅទៀតហើយការប្រើវិធីសាស្ត្រក៏ដូចជាជំហានទាំង3ហ្នឹងក៏វាបានផលផងដែរដោយសារតែមានព័ត៌មានចេញមកក្រោយបន្តទៀតគឺគេបានបង្ហាញថាអ៊ីរ៉ង់បានប្រើប្រាស់ drone ក៏ដូចជាប្រើប្រាស់ជាមួយនឹងគ្រាប់ហើយនឹងគ្រឿងសព្វាវុធយោធាផ្សេងៗហ្នឹងដើម្បីធ្វើការវាស់ស្ទង់ទៅលើប្រព័ន្ធការពារនៅក្នុងតំបន់ហ្នឹងហើយក្រោយមកទៀតក៏មានការរាយការណ៍អំពីការវាយប្រហារទៅដល់ប្រព័ន្ធរ៉ាដារបស់សហរដ្ឋអាមេរិកដែលនៅក្នុងប្រទេសកាតាផងដែរហើយនៅមួយទៀតបើយោងទៅតាមការវិភាគគឺគេបានបង្ហាញថាអ៊ីរ៉ង់ឥឡូវហ្នឹងគឺកំពុងតែព្យាយាម survive តទល់ជាមួយនឹងសហរដ្ឋអាមេរិកឲ្យអស់ពីសមត្ថភាពក៏ដូចជាធ្វើយ៉ាងណាហ្នឹងគឺឲ្យខាងសហរដ្ឋអាមេរិកប្រើប្រាស់ជាមួយនឹងគ្រឿងសព្វាវុធក៏ដូចជាសម្ភារៈការពារដែនអាកាសហ្នឹងឲ្យអស់ផងដែរហើយប្រតិបត្តិការហ្នឹងវាអាចនឹងចំណាយពេលរៀងយូរគួរសមដែលវាអាចឈានដល់1ឬក៏2សប្តាហ៍ជាអតិបរមាអញ្ចឹងគឺវាអាចនឹងយូរជាងនឹងទៀតអូខេអញ្ចឹងនេះវាគឺជាការសន្និដ្ឋានតាមរយៈការវិភាគហើយបើសិនជាអានឹងវាត្រូវអស់បន្លាយរយៈពេលកាន់តែយូរបញ្ហាសេដ្ឋកិច្ចក៏វាកាន់តែកើនឡើងដូចគ្នាហើយយើងកុំភ្លេចតាមដានទីផ្សារឲ្យជាប់លាប់ផងមាសមិនថា crypto ហ្នឹងគឺកុំភ្លេចតាមដានព្រោះថាអានឹងក៏វាអាចជាឱកាសមួយដែរដែលយើងអាច take profit ក្នុងនឹងបានបើសិនជាមានអី update បន្តទៀតខ្ញុំនឹង update ក៏ដូចជាក្រុមការងារខាងអាណាចក្រនឹង update ជូនអ្នកគ្នាដូចគ្នាហើយអ្នកណាដែលអត់មានកណ្ដាលនេះ OKX អាចធ្វើការចុះឈ្មោះតាម referral link ដែលខ្ញុំដាក់នៅខាងក្រោម comment បានដើម្បីទទួលបានជាមួយនឹង benefit ផ្សេងៗក៏ដូចជាចូលទៅកាន់ក្រុម Signal VIP free ក្នុង OKX ហើយបើសិនជាមាន campaign លេងយក reward free នៅក្នុង OKX អ្នកគ្នាក៏អាចចូលរួមលេងបានផងដែរហើយបើសិនជាចង់ស្វែងយល់ពីចំណេះដឹង crypto ផ្សេងៗបន្ថែមអ្នកគ្នាអាចចូលទៅ subscribe channel Telegram អាណាចក្រ .org channel YouTube ក៏ដូចជាបើសិនជាអាចកុំភ្លេចចូលទៅ follow TikTok អាណាចក្រម្នាក់មួយផង